ជំរាបសួរពុកម៉ែបងប្អូនជំរាបសួរមកយបាយបាទសុខសប្បាយជាអត់អរគុណហើយក៏សូមអរគុណចំពោះវត្តមានបាទដែលចំណាយពេលវេលាមកទស្សនាទាំងទីនេះផ្ទាល់ក៏ដូចជានៅតាមគេហដ្ឋាន